ឬទសកជនជាទីមេត្រីបន្ទាប់ពីប្រធានាធិបតីអាមេរិកលោក Joe Biden ទៅទស្សនកិច្ចនៅប្រទេសកូរ៉េខាងត្បូងរុចរលគឺមានវីដេអូឃ្លីបមួយត្រូវបានចាក់ផ្សាយនៅក្នុងកម្មវិធី The Tonight Show ដែលកាត់ plang នៃការនយោបាយរបស់លោកបញ្ចូលគ្នាហាក់បីដូចជារุกលោកគំពងជ្រៀងបတ်បတ်ថរបស់ក្រុម BTS ខណៈវីដេអូឃ្លីបនោះគឺគំពងតែទទួលបានបានការចាប់អារម្មណ៍ ជាប្រិយភាពរបស់ក្រុមចម្រៀង K-pop BTS នៅសហរដ្ឋអាមេរិកកំពុងកើនឡើងជាលំដាប់ក្នុងរយៈពេលចុងក្រោយនេះជាពិសេសគឺបន្ទាប់ពីក្រុមនេះបានបញ្ចេញបទ Dynamite ដែលច្រៀងជាភាសាអង់គ្លេសដំងបងអស់ អ្វីដែលសំខាន់គឺបន្តពីលោក Joe Biden ទៅទស្សនកិច្ចនៅកូរ៉េខាងត្បូងរុចរាល់មានវីដេអូឃ្លីបមួយត្រូវបានយកមកចាប់ខ្សែក្នុងកម្មវិធី The Tonight Show ដែលកាត់ plang នៃការនិយាយរបស់លោកប្រធានាធិបតី Joe Biden បញ្ចូលគ្នាហាក់បីដូចជារੂគលោកកំពុងជ្រៀងបទ Butter របស់ក្រុម BTS បតាមការជិមផ្សាយរបស់សារព័ត៌មាន Korenbo បានឥឡូវថានៅក្នុងកម្មវិធី The Tonight Show ដែលមាន Jimmy Fallon ជាពិធីករហើយក៏ជា Amy Myne ដែលនោះបានបង្ហាញคลิปវីដេអូផ្លែកថ្មីបែបកំ plaign មួយក្នុងកម្មវិធីរបស់ខ្លួនដោយត្រូវបានកាត់ plang នៃការនិយាយរបស់ប្រធានាធិបតី Joe Biden អំឡុងពេលនៃដំណើរទស្សនកិច្ចដំងរបស់លោកមកកានអាស៊ីក្នុងនាមជាប្រធានាធិបតីសហរដ្ឋអាមេរិក ហើយអូមជាមួយនឹងប័ណ្ណប៉ាតារបស់ BTS យ៉ាងណាមិញតាមពត៌មានគឺមានជាវីដេអូដែលលោកចෝបៃដិនជិះរឹងនោះទេពលគឺត្រូវបានក្រុមការងាររបស់កម្មវិធី The Tonight Show កាត់ឃ្លីបពិតៗរបស់លោកហើយបង្កើតជា Cover คลែងคล้ายតែប៉ុណ្ណោះគូចម្រៀនផងដែរថាវីដេអូចម្រៀងคลែងคล้ายដែលចាក់ក្នុងកម្មវិធី The Tonight Show នេះគឺបានកើតមានឡើងបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកចෝបៃដិនបានទៅទស្សនកិច្ចនៅកូរ៉េខាងត្បូង